សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីប្រវត្តិដ៏យូរអង្វែងនិងស្មុគស្មាញទៅរបស់ USB ខ្ញុំនឹងប្រាប់ពីប្រវត្តិខ្លះៗនិងស្ពេចរបស់ USB នីមួយៗចាប់ពីចំនួន 1.0 រហូតដល់ចំនួន USB 4 បើអ្នកទាំងអស់គ្នាកំពុងតែជាប់រវល់គឺកុំទាន់អានមើលអីវីដេអូនេះអាចនឹងវល់អញ្ចឹងតាមដានជាមួយខ្ញុំទាំងអស់គ្នាUSB មានពាក្យពេញគឺ Universal Serial Bus ដែលវាជាបច្ចេកវិទ្យាមួយសម្រាប់ធ្វើការផ្ទេរទិន្នន័យសម្រាប់ផ្ទេរថាមពលឬក៏យើងអាចភ្ជាប់ពីឧបករណ៍មួយទៅឧបករណ៍មួយទៀតតាមរយៈ USB នេះឯងឧទាហរណ៍ដូចជាយើងធ្វើការភ្ជាប់ mouse keyboard និងឧបករណ៍ផ្សេងៗទៀត smartphone tablet ទៅកាន់កុំព្យូទ័ររបស់យើងការផលិត USB ដំបូងគឺមានការចូលរួមតាមរយៈក្រុមហ៊ុនចំនួន6ដែលខ្ញុំសូមមិនរៀបរាប់ទាំងអស់ទេតែក្នុងនោះគឺមាន IBM Microsoft និង Intel ផងដែរមួយទៀតពាក្យ Universal នេះគឺគេមិនមែនចេះតែដាក់ទេដោយសារតែគេធ្វើការប្រើប្រាស់ USB នេះជាលក្ខណៈទូលំទូលាយជាលក្ខណៈសកលលោកអ្នកណាក៏អាចយកប្រើបានដែរហើយចំពោះរូបរាងរបស់វាវិញគឺមាន3សន្តានធំទី1គឺ Standard USB ទី2គឺ Mini USB មួយទៀតគឺ Micro USB ហើយចំពោះ3សន្តានធំនេះគឺមានចែកចេញជា3សន្តានតូចទៀតគឺចឹងសរុបទាំងអស់គឺ9ដែល3សន្តានតូចនោះមានដូចជា Type A Type B Type C ឬក៏ Type AB ទាំង9រូបរាងនេះទៀតក៏គេធ្វើការផ្លាស់ប្ដូរពីមួយចំនួនទៅមួយចំនួនទៀតដែរខ្ញុំនឹងធ្វើការរៀបរាប់មួយឲ្យស្រួលចំណាំអរគុណទៅដល់ Wikipedia ដែលជួយសម្រួលទៅដល់ព័ត៌មានដែលខ្ញុំខ្វះខាត USB ដែលកើតមុនគេគឺបងធំ USB 1.0 ដែលបង្កើតឡើងនៅឆ្នាំ1996វាក៏ជាឆ្នាំកំណើតរបស់ខ្ញុំដែរវាមានពីររូបរាងគឺ USB 1.0 Type A និង Type B ដែល Type A នេះគឺយើងស្គាល់គ្រប់គ្នាហើយគឺពេលដែលយើងដោត flash drive ចូលទៅក្នុងកុំព្យូទ័រហើយចំណែក Type B វិញគឺភាគច្រើនឃើញនៅលើ printer ឬក៏ MIDI keyboard ជាដើម USB 1.0 វាមានសមត្ថភាពអាចផ្ទេរទិន្នន័យបានត្រឹម 1.5 megabit ក្នុង1វិនាទីនៅពេលដែលយឺតនិង12 megabit ក្នុង1វិនាទីនៅពេលដែលលឿនដែល12 megabit នេះគឺវាស្មើនឹង 1.5 megabyte ពេលដែលគេប្រាប់ថា bit អ្នកនរគ្នាចែកជាមួយនឹង8អ្នកនរគ្នាប្រកាសជាឃើញចំនួន3បន្តមកនៅឆ្នាំ1998ដែលជាឆ្នាំរបស់ USB 1.1 គេបានអភិវឌ្ឍវាឲ្យមានសមត្ថភាពអាចផ្ទេរទិន្នន័យបានរហូតដល់ទៅ12 megabit ក្នុង1វិនាទីដូចគ្នាតែវាមិនធ្លាក់ speed ដូច USB 1.0 ទេ USB 1.1 នេះគឺមាន4រូបរាងទី1គឺ Type A ទី2 Type B ទី3 Mini A និងទី4 Mini B អញ្ចឹង USB 1.1 គឺមាន4រូបរាងនិងមាន speed 12 megabit ក្នុង1វិនាទីតែវាលឿនមិនដល់ចំនួនក្រោយនៃការផ្លាស់ប្ដូររបស់ USB ទេគឺនៅឆ្នាំ2000ជាពេលដែល USB 2.0 ចេញមកគឺមានការផ្លាស់ប្ដូររបឿននៃការផ្ទេរទិន្នន័យរហូតដល់ទៅ480 megabit ក្នុង1វិនាទីវ៉ូលឿនមែនតើនៅចំនួននោះឆ្នាំ2000ដែលឆ្នាំ2000នោះគឺជាឆ្នាំដែលខ្ញុំមិនទាន់បានចូលរៀនថ្នាក់ទី0ផងហើយថ្នាក់ទី0គឺជាថ្នាក់ម៉ាតៃក្នុងករណីដែលមានអ្នកឆ្ងល់គេក៏បានដាក់ឈ្មោះបន្ថែមឲ្យ USB 2.0 នេះគឺ High Speed USB ម្ដងនេះគឺវាមានទាំង9រូបរាងតែម្ដងគឺ USB 2.0 Type A Type B Type C អូឈប់ខ្ញុំដឹងថា USB Type C ទើបតែប្រកាសចេញឆ្នាំ2014ទេក៏ប៉ុន្តែបន្ទាប់មកគេក៏ធ្វើ USB Type C នេះឲ្យ support ជាមួយនឹងល្បឿន USB 2.0 ផងដែរដូចនេះវាក៏មានរូបរាង USB Type C ចំនួន 2.0 ដែរអញ្ចឹងគ្រប់ USB Type C ទាំងអស់មិនមែនសុទ្ធតែលឿនទេក៏មាន USB 2.0 ដែលប្រើ Type C ដែរហើយចំពោះរូបរាង USB 2.0 បន្ទាប់គឺ Mini A Mini B Mini AB Micro A Micro B និង Micro AB ហើយក្នុងចំណោមរូបរាង USB 2.0 ទាំងអស់អ្នកទាំងអស់គ្នាប្រកាសជាស្គាល់ច្រើនជាងគេនោះគឺ USB 2.0 Micro B ដែលវាមាននៅលើទូរស័ព្ទ Android smartphone ភាគច្រើននៅពេលដែលគេមិនទាន់ដាក់ Type C ហើយចំពោះ USB 2.0 នេះទៀតក៏នៅតែមាននៅលើម៉ាស៊ីនកុំព្យូទ័រទំនើបទោះបីជាទើបនឹងចេញក៏ដោយជាពិសេស motherboard ដែលប្រកាសចេញស៊េរីថ្មីនេះក៏នៅតែមាន USB 2.0 មកជាមួយដែរចឹងហើយក៏មានមួយ port ឬក៏2 port ដែរមូលហេតុអ្វីដោយសារតែមានឧបករណ៍ភាគច្រើនដែលវាមិនត្រូវការជាមួយនឹង speed លើសពី480 megabit ក្នុង1វិនាទីដើម្បីប្រើទេជាក់ស្ដែងដូចជា mouse និង keyboard ធម្មតាខ្ញុំអត់និយាយពី RGB ទេដោយសារតែ RGB វាមិនត្រូវការ speed ពិតមែនក៏ប៉ុន្តែវាត្រូវការថាមពលចរន្តអគ្គិសនីខ្លាំងជាង USB 2.0 អញ្ចឹងរាល់ឧបករណ៍ធម្មតាដូចជា printer mouse keyboard ជាដើមវានៅតែត្រូវការជាមួយនឹង USB 2.0 ដដែលអាចនិយាយថាកុំព្យូទ័រគឺត្រូវការ speed USB 2.0 មកជាមួយក៏ប៉ុន្តែហេតុអ្វីបានជា iPhone 13នៅតែបំពាក់ជាមួយនឹង USB 2.0 ដដែលខ្ញុំគិតថានេះគឺជារឿងដែលមិនគួរទេអូខេវីដេអូ review ជាមួយនឹង iPhone 13 Pro
គឺនឹងមានឆាប់ៗនេះ complete subscribe ម្នាក់មួយនិង join Telegram ខ្ញុំនឹងបញ្ចេញនៅពេលឆាប់ៗនេះហើយឥឡូវយើងចូលមកដល់ឆ្នាំ2008ដែលជាឆ្នាំ USB 3.0 ចេញមកគេបានច្នៃវាទៅជាពណ៌ខៀវក៏ប៉ុន្តែខ្ញុំសូមមិនឲ្យអ្នកទាំងអស់គ្នាធ្វើការវិនិច្ឆ័យទៅលើ USB port ឬក៏ខ្សែ USB ផ្អែកទៅលើពណ៌ទេអ្នកទាំងអស់គ្នានឹងបានដឹងនៅពេលចប់វីដេអូ USB 3.0 នេះគឺវាមានត្រឹមតែ6រូបរាងតែប៉ុណ្ណោះគឺ USB 3.0 Type A Type B Type C Micro A Micro B និង Micro AB USB 3.0 នេះគឺវាមានល្បឿនផ្ទេរទិន្នន័យរហូតដល់ទៅ5 GB ក្នុង1វិនាទីឬស្មើនឹង625 MB ក្នុង1វិនាទីដែលគេដាក់ឈ្មោះបន្ថែមវាថាជា Super Speed USB ចំណុចបន្ទាប់គឺជា USB 4 No មិនមែនទេនេះគឺជាពេលដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមវល់ជាមួយខ្ញុំហើយនៅឆ្នាំ2013 USB 3.1 បានលេចរូបរាងឡើងដោយគេគ្រាន់តែកែឈ្មោះ USB 3.0 ទៅកាន់ 3.1 Generation 1ម្ដងទៀតអញ្ចឹងគឺគេចេញ USB 3.1 នេះដោយគ្រាន់តែធ្វើការបដូរឈ្មោះពី 3.0 ទៅកាន់ 3.1 Gen 1គេបានធ្វើការផ្លាស់ប្ដូរឈ្មោះនេះទាំងដែលអ្នកគ្រប់គ្នាគឺគេបានស្គាល់និងប្រើជាមួយនឹង USB 3.0 នេះទូទាំងសកលលោករយៈពេលច្រើនឆ្នាំមកហើយបន្តមកទៀតគេក៏បានបដូរឈ្មោះ USB 3.1 Gen 1 នេះទៅកាន់ USB 3.2 Gen 1គ្រាន់តែឈ្មោះ USB ប៉ុណ្ណឹងហេតុអីក៏ធ្វើឲ្យស្មុគស្មាញដល់ថ្នាក់នេះបើតាមគំនិតខ្ញុំគឺគ្រាន់តែដាក់ឈ្មោះថា USB 3.0 បន្ទាប់មកចំនួនថ្មីគឺ 3.1 3.2 ជាបន្តមកធ្វើបែបហ្នឹងគឺវាងាយស្រួលស្ដាប់និងងាយស្រួលចាំបន្តិចប៉ុន្តែរឿងគឺកន្លងហួសហើយខ្ញុំពិតជាចង់ហៅអ្នកដាក់ឈ្មោះ USB នេះមកអង្គុយផឹកកាហ្វេមែនតើអូខេអញ្ចឹងសរុបនៃចំនួន USB 3.0 គឺ USB 3.0 USB 3.1 Gen 1និង USB 3.2 Gen 1គឺវាមាន spec ដូចគ្នាទាំងអស់មានល្បឿនផ្ទេរទិន្នន័យ5 GB ក្នុង1វិនាទីឬស្មើនឹង625 MB ក្នុង1វិនាទីអត់តន់អស់វល់ទេនៅមាន USB ដែលមានល្បឿនផ្ទេរទិន្នន័យរហូតដល់ទៅ10 GB ក្នុង1វិនាទីនោះគឺ USB 3.1 Gen 2បន្ទាប់ពីគេប្រកាសចេញ USB 3.1 Gen 2ដែលមានល្បឿន10 GB ក្នុង1វិនាទីនេះហើយគេក៏បានបដូរឈ្មោះ USB 3.1 Gen 2នេះទៅកាន់ USB 3.2 Gen 2 What ហើយក៏មានប្រភេទ USB ដូចគ្នានេះមួយទៀតគឺ USB 3.2 Gen 1 គុណនឹង2ហើយពាក្យដែលគុណនឹង2នេះគឺដោយសារតែវាប្រើ lane 2អញ្ចឹងវា double speed អូខេខ្ញុំគិតថាប៉ុណ្នេះវាអត់តន់វល់ទេដោយសារតែយើងមិនចាំបាច់គិតថា 3.1 ឬក៏ 3.2 ទេយើងមើលទៅលើកន្ទុយឈ្មោះរបស់វាបើសិនវាជា Gen 1មិនថា USB 3.1 ឬ 3.2 ឲ្យតែ Gen 1គឺ speed របស់វាគឺ5 GB ក្នុង1វិនាទីសម្រាប់ 3.2 ក៏ដោយ 3.1 ក៏ដោយឲ្យតែ Gen 2នោះគឺ speed របស់វាគឺ10 GB ក្នុង1វិនាទីលើកលែងតែកន្ទុយឈ្មោះរបស់វាគឺមានគុណនឹង2ដូចនេះគឺវាប្រើ lane 2គឺវា double speed អូខេឆ្លាតក៏ប៉ុន្តែនៅមាន USB ចុងក្រោយមួយទៀតដែលចូលខ្លួនមកដាក់សម្ពាធនៅលើយើងគឺ USB 3.2 Gen 2គុណនឹង2តែល្បឿនផ្ទេរទិន្នន័យរបស់វាគឺ20 GB ក្នុង1វិនាទីឬក៏វាស្មើនឹងជិត 2400 MB ក្នុង1វិនាទីហើយចំពោះរូបរាងវិញចាប់ពី USB 3.0 រហូតដល់ USB 3.1 គឺមាន6រូបរាងដូចគ្នាតែសម្រាប់ USB 3.2 ឡើងទៅគឺមានតែ Type C និង Type A ប៉ុណ្ណោះហើយចំពោះប្រភេទ Micro និង Mini USB គឺគេឈប់ផលិតមកទៀតហើយសម្រាប់ពណ៌របស់ USB 3.2 គឺគេបានផ្លាស់ប្ដូរទៅជាពណ៌ក្រហមឥឡូវយើងចូលមកកាន់ USB ចុងក្រោយដែលមាន speed អាចប្រៀបធៀបជាមួយនឹង Thunderbolt បាននោះគឺ USB 4 ឬក៏ USB 4ទីបំផុតគឺយើងអាចគេចចេញពីភាពវល់នៃចំនួនរបស់ USB 3.0 បានហើយមិនប្រកាសទេ USB 4ក៏មាន generation ដូចជា USB 3 ដែរគឺវាមាន USB 4 Gen 2 គុណនឹង1 speed 10 GB ក្នុង1វិនាទី USB 4 Gen 2 គុណនឹង2 speed 20 GB ក្នុង1វិនាទី USB 4 Gen 3 គុណនឹង1 speed 20 GB ក្នុង1វិនាទីដូចគ្នានិង USB 4 Gen 3 គុណនឹង2 speed 40 GB ក្នុង1វិនាទីដែលវាជា speed ដែលលឿនជាងគេបំផុតក្នុងចំណោម USB នៅពេលនេះហើយ speed 40 GB ក្នុង1វិនាទីនេះគឺអាចស្មើនឹង 4.8 GB ក្នុង1វិនាទីចំពោះរូបរាងរបស់វាវិញគឺ USB 4 គឺមានតែប្រភេទ Type C តែប៉ុណ្ណោះខ្ញុំគិតថាការដាក់ឈ្មោះចាប់ពី USB 3.0 ឡើងមកគឺធ្វើឲ្យអ្នកប្រើប្រាស់ទូទៅលែងចំណាំរាល់ speed ដែលមាននៅលើ USB ទាំងនេះហើយវាពិបាកនៅពេលដែលយើងទៅទិញឧបករណ៍ដូចជា external SSD
laptop ហើយជាពិសេសគឺ motherboard នៅខាងក្រោយខ្ញុំនេះតែម្ដងនៅពេលដែលយើងរើស PC ម្ដងយើងរើស motherboard ឲ្យត្រូវជាមួយនឹងអ្វីដែលយើងចង់បានវាមាន USB port ច្រើនមែនទែនហើយយើងអត់ដឹងថាមួយណា speed មួយណាទេចំពោះខ្ញុំគឺដាច់ខាតត្រូវតែបើក browser ហើយស្វែងរក spec USB គ្រប់ចំនួននោះថាតើវាត្រូវនឹងអ្វីដែលខ្ញុំចង់បានឬក៏អត់ចំពោះការ recommend របស់ខ្ញុំសម្រាប់អ្នកដែលប្រើប្រាស់ការងារមិនសូវមានការ copy file ធំច្រើនអ្នកទាំងគ្នាអាចប្រើជាមួយនឹង USB 3.1 Gen 1 ឬ 3.2 Gen 1ដែលវាមាន speed 5 GB ក្នុង1វិនាទីបានប៉ុណ្ណឹងគឺវាគ្រប់គ្រាន់ហើយក៏វាមិនយឺតពេកដែរសម្រាប់ការផ្ទេរទិន្នន័យតែសម្រាប់ខ្ញុំជាអ្នកថតវីដេអូនិងកាត់វីដេអូពេលខ្លះខ្ញុំធ្វើការ copy file ទំហំលើស 100 GB ក្នុងមួយថ្ងៃក៏មានដូចនេះរាល់កុំព្យូទ័រដែលខ្ញុំធ្វើការប្រើប្រាស់គឺយ៉ាងហោចត្រូវមាន USB 3.2 Gen 2 ឬរាល់ USB ទាំងអស់ដែលមាន speed ចាប់ពី10 GB ក្នុង1វិនាទីឡើងទៅទើបសម្រួលដល់ការងាររបស់ខ្ញុំបានប៉ុន្តែមិនមែនមាន USB ដែលលឿនហើយអ្នកទាំងអស់គ្នាអាចធ្វើការផ្ទេរទិន្នន័យបានលឿនទេរាល់ speed USB ដែលខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នានេះវាគ្រាន់តែបញ្ជាក់ថាបច្ចេកវិទ្យា USB នេះអាចមានសមត្ថភាពបើកផ្លូវនិងដឹកជញ្ជូនទិន្នន័យបានច្រើនប៉ុណ្ណាក្នុង1វិនាទីវាអាស្រ័យទៅលើឧបករណ៍ដែលយើងប្រើដោតជាមួយនឹង USB នេះផងដែរមិនមែនថាយក SSD external យកទៅដោតជាមួយនឹង USB 4ហើយ copy file ធំចូលទៅក្នុង hard disk យ៉ាងកញ្ចាស់ហើយឃើញល្បឿនរបស់វាយឺតហើយមកបន្ទោសខ្ញុំគឺមិនមែនចឹងទេនិយាយចំគឺវាអាស្រ័យទៅលើល្បឿន read និង write ហើយមួយវិញទៀត CPU ក៏វាត្រូវ support ជាមួយនឹងចំនួននៃ USB នេះផងដែរសម្រាប់ Thunderbolt វិញគឺខ្ញុំនឹងធ្វើវីដេអូដាច់ដោយឡែកនៅពេលក្រោយបើពេញចិត្តវីដេអូនេះកុំភ្លេច Subscribe និង Join Telegram អរគុណសម្រាប់ការទស្សនាជួបជាមួយខ្ញុំនៅវីដេអូបន្ទាប់